ួយទៀតខាសំពុជាដែរអូសំថ្ងៃទេអេអេឆ្អាងអស់សាគេបានណាហាប់ចាំងអីណាអូគេគេកាអូអ្នកឯងឃើញកំប្រខាយ៉ាងមួយដែរពីចាំណាមួយមានអ្នកណាខុសជាងកណបាក់សំពុជាបងអ្នកណាមួយពីពពេលហ្នឹងកំប្រខាអត់ស្គាល់មកដល់ដល់ហើយពេលហ្នឹងមកដល់អត់ទៅយកកំប្រខាអត់មានតាឆ្លើយវាតាពួកអាកាសុហើយវាតែដៃព្រួយបងនេះយល់គេថាអូក្រាក់គេមានអារិទ្ធិណាប្រព័ន្ធគុំគុំច្រើនណាស់មានតែអ្នកទាំងអស់នឹងឯងអាចប្រពន្ធប្រជែងជាមួយក្រាក់ទៀតទៅមានលឿនយ៉ាងណាអាចចូលសុំទិលៀបឲ្យបានជាទីមួយគណៈបក្សសង្គមជាតិដែលបានរហូតដល់55កន្លែងនេះក៏ដោយសារតែគាត់ធ្វើភូមិជាបរិបទដោយព្រះជាបរិបទតែគាត់ធ្វើនេះគាត់ធ្វើគាត់ទទួលសុភាអត់ជាងអាចគូអាមួយខាងជាតាមួយតែចុះអាមួយដែលថ្ងៃបានជាបរិបទគាត់ឲ្យរហូតដល់បាន55កន្លែងហើយ55កន្លែងនេះមិនមែនលក្ខណៈនៃការបោះឆ្នោតប្រកបទេណាគឺគេជំរុញថាអ្នកឯងបាន55ហើយខ្ញុំបាន68ហើយយល់ទេណាអានេះអាយុបញ្ញាសូមជំរាបថាចំនួនតារាបាក់ខ្លួនទៅបាននៅក្នុងឆ្នាំ1993តារាបាក់ខ្លួនទៅបានទទួលរហូតដល់58ហើយធ្វើជានាយករដ្ឋមន្ត្រីហើយគេមានរចនាសម្ព័ន្ធសពគុណបច្ច័យទាំងអស់មានទាំងតបមានទាំងចង្វាយខែទៀតដោយសារតែប្រជាពលរដ្ឋនៅឆោតរងកម្លាំងចូលទៅអស់នៅទឹកពីកាលណានៅតែគាត់ថោកណបៈខ្លួនទៅបន្តទៅទៀតនៅក្នុងឆ្នាំ1993ប្រជាពលរដ្ឋបានអស់សេរីហើយ58ហើយមកនៅក្នុងឆ្នាំ1998មកឡើងក្រោយទៀត58ផ្នែកមកដល់40យល់ទេណាហើយបន្ទាប់ពីហើយ5ឆ្នាំចុះមកទៀតគឺពី1998មក2003អា43ក្អេកផ្នែកមក26ក្អេកយល់ទេណាហើយបន្តមកទៀត5ឆ្នាំក្រោយទៀតគឺ2003រហូតដល់មក2008អា26ក្អេកផ្នែកមក2ក្អេកយល់ទេហើយបន្តមកទៀតរហូតដល់2008ផ្នែករហូតដល់2013គឺបានសូនដល់ហើយយល់ទេអានេះអានេះហាក់ដាក់ឲ្យទៅហើយចូលទៅទៀតឲ្យត្រង់អត់មានបង្អាក់អត់មានយឺតលឿនទេបើសិនជាៀបធៀបបងចាំទៅរំដានរិទ្ធមកអាអ្នកដឹកនាំកម្ពុជាគិតថានៅសំឡាស៊ីពុទ្ធវិទ្យាគ្នាមិនបានទៅបែកក្តាប់ក្តារដិតទេយល់ទេហើយមកដល់ហើយអីពុទ្ធវិទ្យាបែកគេអត់បានបដូរពីពីវិទ្យាបែកមកណាស់ទៅមួយទេហើយគេការពារសពបែបយ៉ាងវាមានខូចខាតបន្តបន្តពិតមែនហើយទៅត្រេះគួរតែ
សំរងស៊ីនៅគំនិតថាធ្វើឲ្យគាត់បើជាដាក់រឹកបន្តែអត់បានទៅត្រឹមតាមលោកទេអាកាពេលជឿកាន់តែជឿឡើងពេលចំនួនរាជរដ្ឋគ្រប់គ្រងណាអត់មានអោទៅការអនសួយទៅឲ្យយួនអត់មានពុកគោណាឲ្យយួនអត់មានអីសម្បត្តិដូចគ្នាការប្រវត្តិឆ្នាំអត់មានទេមកពីសំរងស៊ីវាសម្រួលកិច្ចការងារនឹងជួនអ្នកកាន់អំណាចពី2356យើងគឺខ្ទេចមកធ្វើឲ្យក៏បានគេវាយឆ្លងគេអត់ទៅទៅតាមចាំតែ56ដែរយល់ទេហើយយើងចាប់កតុតាមកណបាភិជនការរបស់ជនការចុះបើយើងឲ្យប្រថៅទៅគេឲ្យតបិតទៅគេហើយយើងនិយាយទៀតគឺឲ្យកាប់ក្បាលអញស្រីចិត្តពួកអញនិយាយឲ្យហើយគេកាប់យើងណាហើយយ៉ាងម៉េចបានពួកអត់នឹងធ្លាក់ខ្លួនដល់ប៉ណ្ណឹងសំរងស៊ីសន្យាបាក់សុភាងហើយអ្នកផ្សេងផ្សេងក៏មានសញ្ញាបាក់ដែរថ្ងៃយើងអរអរស្វាគមន៍អ្នកដែលមានសញ្ញាបាក់ដោយយើងថាអ្នកឆោតរួមថាអ្នកមានសញ្ញាបាក់នឹងមកជួយដោះស្រាយបញ្ហាជីវរដ្ឋយើងទាំងអស់គ្នាបច្ចុប្បន្នជាមួយមែនអាសញ្ញាបាក់ពោសយុគសញ្ញាតដាក់យើងរស់ណាសដាក់ពោដាក់សាលតកតបាត់ខ្លួនរហូតមកហើយតាសញ្ញាបាត់នេះនឹងជួយជីវរដ្ឋបានយើងពិចារណាមើលតាពិចារណាមើលហើយក្របអភិវឌ្ឍន៍គេឆ្លាតណាស់គេខូចមិនបាត់គេឆ្លាតគេខូចមិនបាត់គេអត់រំលោភច្បាស់ទេគេប្រមូលច្បាស់ទាំងអស់ណាស់ក្នុងកបៅគេបាត់សោចិត្តអង្គគេសំពងពោតាចូលរួមសើមាត់សុខចិត្តធ្វើច្បាស់ឲ្យគេមានអំណាចដល់គេមានអំណាចគេចំពងមកយល់ទេខ្ញុំបានជួយអ្នកប្រជាតៃនឹង5អាណត្តិហើយ5អាណត្តិហើយអត់មានសុំថាអឺអ្នកឯងជាប់ឲ្យមកត្រង់ដូរធ្វើនេះធ្វើនោះគឺអត់ដល់ដោយសារតែស្រឡាញ់ជាតិដោយសារតែចង់បានចង់បានយុទ្ធធម៌ផ្ដល់ជូនប្រជាពលរដ្ឋយើងចង់ឲ្យប្រជាយើងជានីតិរដ្ឋនីតិរដ្ឋអបអរយកអីថាអ្នកដឹកនាំគេសាហាវហើយអាយើងនេះសាហាវជាងតែអ្នកខាងអំណាចទៀតពួកយើងផ្ដល់ច្បាប់អង្គគេទាំងអស់ផ្ដល់អំណាចទៅអង្គគេទាំងអស់គាំទ្រគេទៀតអំណាចរបស់គណៈបកប្រឆាំងខ្លាំងណាស់មិនដាច់ខ្លាំងពីមុននេះបោះឆ្នោតអង្គការពៀននេះយើងបោះឆ្នោតឲ្យគណៈបកសង្គមជាតិដើម្បីសង្គមជាតិការពៀននេះប៉ិនពើសង្គមជាតិសប្ងាយមានការពៀអីខ្លះបោះឆ្នោតជាតិ3ឆ្នាំហើយហ្នឹងហើយយើងខ្វល់ថាយើងធ្វើបកកម្មស្រែចូលចាស់ទៅតបាអីមួយអត់ទេនេះមានអត់មានច្បាស់ទេមកបើនាងចង់តបាទៅនាងប្រាប់សង្គមជាតិឲ្យតបាគឺនាងពីមុខគេតំណាងនាងនាងបានអត់ឆ្នោតទុកចិត្តផងគេការពៀននាងនាងត្រូវដឹងណាក្នុងប្រទេសមួយដែលគេជឿលើច្បាប់វិធីប្រជាតៃសេរីច្បាប់គេបោះឆ្នោតឲ្យតែឯងធ្វើធំមែនប៉ុន្តែពេលថ្ងៃណាមួយតែឯងខ្វាត់ប្រជាបរតបជាពរដ្ឋមានសិទ្ធិធ្វើបាតកម្មក្រោកឡើងទាញទាទាញកនឯងនេះឲ្យចុះពីអំណាចយល់ទៅអានឹងសុគីសុគីដែលអ្នកដឹកនាំគេច្បាស់មកនឹងជាតិ
ហើយពីប្រកេយល់ច្បាស់អំពីសិទ្ធិនិងអំណាចរបស់ខ្លួនគេធ្វើបានប៉ុន្តែនៅស្រុកខ្មែរវិញទៅអត់កើតទេមានច្បាប់ក៏ទៅអត់កើតដែរតានាងឲ្យសិទ្ធិវា5ឆ្នាំហើយក្នុងអាណត្តិហើយវាក្រៅគុក5ឆ្នាំហ្នឹងហើយវាអត់ទៅណាទេតោះតើបោះឆ្នោតតម្លាក់វាបានវាទៅប៉ុន្តែវាបោះឆ្នោតឲ្យវាទៀតវាខំនាងតទៅទៀតយល់ទេយល់ស្ដាប់ហើយហើយដូច្នេះសង្គមជាតិគេនិយាយអំពីរឿងសង្កេតការគេក្អែងក្អាងថាតុងតាបិយតិទៅគេសង្កេតឃើញថាយួរនឹងចុះឈ្មោះនឹងឈ្មោះរយនេះហើយគេប្រដឹងមេយកចាំស្ដាប់ទៅអានេះដល់រួមបិយតអត់តអស់ស្រ័យផងពីពោះពីពោះបាក់ទៅបានកែណាស់ហើយចុះនិយាយអរគុណចុះមិនទៅយូនមិនចេះខ្មែរទេឲ្យតែមានតាក់ញៀនបានអញ្ចឹងបានយកទុកតែស្វាទៅឲ្យតែមានតាក់ញៀនបានគេធ្វើតាក់ញៀនបានឲ្យគឺស្វាទៅយកមកបានយល់ហើយឲ្យយើងចូលអស់ហើយគេប្រឹងនឹងទៅអាប្រឹងនឹងក៏ចូលអស់គេធ្វើកដាស់មួយសម្រាប់ឲ្យយើងប្រឹងអាណាគេទទួលបានគេដោះស្រាយគាត់គេមិនទទួលបានគេគាត់ចោលលោកគោទុកតែយល់ហើយពួកអានឹងខូចណាស់គាត់មកទៅសពថ្ងៃនេះរឿងបកបញ្ហាកម្មវិវត្តយើងថាគណៈបព្វជិជនអូដើរខាងគេអាឡើងនឹងគឺអាចង់ពុជានឹងខ្លាំងជាងជាជន100ដងទៀតអូនឹងកើតអបពីណាអាប្រែអស់នឹងយល់ទេខ្ញុំនិយាយ